បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករពីកសិដ្ឋានមួយរយសូមធ្វើការចែករំលែកទៅដូចជាណែនាំអំពីឧបករណ៍មួយគឺមានឈ្មោះថាប្រភេទហ្វិលឆ្លោះពងបាទដើម្បីដឹងពីអត្រានៃការប្រកបដោយរបស់ស្រុតបាក់សៃបាទអញ្ចឹងនៅក្នុងនេះគឺជាហ្វិលបាទដែលយើងអាចដាក់ឆ្លោះបានហើយនេះគឺជា ដែលយើងអាចឆ្លោះទៅគឺយើងឃើញរូបរាងវាអញ្ចឹងអញ្ចឹងបន្ថាពងព្រាពងមួនពងទាពងក្រញ៉ាំទេគឺជួបជាមួយនឹងហ្វិលBEC គឺធានាថាឆ្លោះឃើញតែម្ដងមកកកំណត់គឺងាយស្រួលណាស់សម្រាប់បងប្អូនចូលទៅញាស់អញ្ចឹងមុននឹងយើងដាក់ចូលទូញាស់យើងអាចប្រើជាមួយនឹងប្រភេទហ្វិលបច្ចេកវិទ្យាទំនើបអញ្ចឹងបើបងប្អូនចង់បានប្រភេទហ្វិលហ្នឹងតើតើមកកាន់កាត់តាមបុរី ហើយអីវ៉ាន់នេះផ្ញើជូនមកឃើញតាមខេត្តក្រុងបាត់សងគឺធានាមកដល់ដៃអតិថិជនដែលគាត់កំងមកណាបាទអញ្ចឹងមកចង់បានសូមឆាតមកកាន់កសិដ្ឋានបុរីអរគុណច្រើនបាទបាទ